ពូបាទតែទី1សម្រាប់ក្រុមហ៊ុនបងប្អូនក្រុមហ៊ុនទី2ក្រុមហ៊ុនបងប្អូនគ្នាបានដែរគ្នាគ្រប់បាទតគូពិសេសទី3បាទតែទី1សម្រាប់ក្រុមហ៊ុនបងប្អូនក្រុមហ៊ុនទី2ក្រុមហ៊ុនបងប្អូនគ្នាបានដែរគ្នាគ្រប់បាទតទី2បាទអរគុណតាជួយគូសមកអរគុណផ្សេងស្នាមតមកតតអោបាយលើបាទពីបាគុំតអាចជឿដល់បងបាទពីរំសំបិតសំបិតតពីរីពីបាគុំតត្រាវបាទពីដែរបាទយុបាទរីពីបាគុំតាអើយណែលុំលោតត្រង់ទៅវិញពួតជើងបាយលើពីបីដៃបាទរំសំបិតបងបាទពីរំតត្រាវពីរំតាមចូលបាគុំបាទគុំតាបាយលើបាទនេះបាទលោកតាជូនគុំគុំបិទឆ្វេងឆ្វេងលៀនចុះត្រាររបស់ខ្ញុំសោះសោះមកជើងវិញអូយអូយបាទចុះជួងជួងគេណាស់ហើយកែបងតែខ្ញុំសោះមកដៃវិញនេះពីបោះគុំលោកជួយស្ដាប់លើអ្នកចោលរបស់ឯគ្រូបាយចូលទៅតាមបាយកាលើអូយពី3 4 5 6 7 8 9 10បាទបាទសូមអរគុណកញ្ញាងងបងគុកក្រុមរីគី